Philippines. ឯកទេសប្រព័ន្ធបណ្ដាញទឹកស្អាតស៊ីហ្វុងបំបត្តិក្លិននិងការពារសត្វដែតតនីគីជាតិដាក់ឲ្យប្រើប្រព័ន្ធថ្មីមួយដែលអនុញ្ញាតឲ្យផ្ទេរប្រាក់ឆ្លងធនាគារតាមទូរស័ព្ទដៃបាទកម្ពុជាបានដាក់ឲ្យប្រើប្រាស់សាកល្បងនៅប្រព័ន្ធបាគងកាលពីថ្ងៃទី18ខែកក្កដាជាប្រព័ន្ធអនុញ្ញាតឲ្យមនុស្ស2នាក់ដែលមានកណនីធនាគារ2ផ្សេងគ្នាតែអាចផ្ទេរប្រាក់ទូទាត់ប្រាក់ទៅវិញទៅមកតាមរយៈកម្មវិធីទូរស័ព្ទដៃការដាក់ឲ្យដំណើរការប្រព័ន្ធថ្មីនេះគឺមានការប្រើប្រាស់បច្ចេកវិទ្យា Blockchain ដែលធនាគារជាតិអះអាងថានេះគឺជាមោទនភាពមួយធនាគារបានបញ្ជាក់ថាការដាក់ឲ្យដំណើរការសាកល្បងប្រព័ន្ធបាគងគឺដំណើរវឌ្ឍនភាពក្នុងយុគសម័យថ្មីរបស់វិស័យហិរញ្ញវត្ថុនៅកម្ពុជាយើងមានមោទនភាពណាស់ដែលក្លាយជាប្រទេសដំបូងគេក្នុងការដាក់ឲ្យដំណើរការប្រព័ន្ធបច្ចេកវិទ្យា Blockchain ដ៏ទំនើបចុងក្រោយគេនៅក្នុងវិស័យហិរញ្ញវត្ថុដើម្បីផ្ដល់លទ្ធភាពក្នុងការធ្វើនិងជំរុញបរិយាប័ន្នហិរញ្ញវត្ថុសម្ដៅផ្ដល់សេវាហិរញ្ញវត្ថុសម្រាប់ប្រជាជនគ្រប់រូបក្នុងការសាកល្បងនេះធនាគារចំនួន4បានចូលរួមដាក់ឲ្យប្រើប្រព័ន្ធបាគងនេះក្នុងនោះមានធនាគារ ACLIDA ធនាគារ FTB ធនាគារវឌ្ឍនៈនិងធនាគារឯកទេស Wing លោកអិនចានីប្រធានធនាគារ ACLIDA បានសាទរប្រព័ន្ធថ្មីនេះដែលលោកចាត់ទុកថាជាប្រព័ន្ធនឹងធ្វើឲ្យការប្រើប្រាស់សេវាធនាគារកាន់តែងាយស្រួលសម្រាប់ការផ្ទេរប្រាក់និងទូទាត់ប្រាក់លោកប្រាប់អ្នកសារព័ត៌មានថានេះគឺជាការផ្ដួចផ្ដើមដ៏ល្អរបស់ធនាគារជាតិដែលប្រព័ន្ធបាគងនេះជួយសម្រួលឲ្យផ្ទេរប្រាក់ទូទាត់ប្រាក់ឆ្លងធនាគារតាមរយៈកម្មវិធីទូរស័ព្ទដៃលោកអិនចានីជឿជាក់ថាប្រព័ន្ធថ្មីនេះនឹងដំណើរការជោគជ័យនិងមានវិសាលភាពធំទូលាយលោកលើកឡើងបែបនេះថាការដាក់ឲ្យប្រព័ន្ធប្រើប្រាស់នេះប្រកាសជាជោគជ័យព្រោះថាខាងអាជ្ញាធរបានអភិវឌ្ឍប្រព័ន្ធនេះបង្កើតឡើងដោយយកចិត្តទុកដាក់ហើយធនាគារចូលរួមអនុវត្តប្រព័ន្ធនេះដោយមានជំនាញច្បាស់លាស់ហើយប្រជាពលរដ្ឋសប្តាហ៍ថ្ងៃយល់ដឹងច្រើនពីបច្ចេកវិទ្យាហិរញ្ញវត្ថុបាទដែលធ្វើឲ្យការទូទាត់តាមបាគងនេះនឹងរីកដុះដាលក៏ឡងមកប្រជាពលរដ្ឋអាចផ្ទេរប្រាក់ពីធនាគារមួយទៅធនាគារមួយទៀតដែរតែតាមរយៈប្រៃនីពលគឺត្រូវបញ្ជារបស់ធនាគារនិងបំពេញបែបបទតែតាមរយៈប្រព័ន្ធបាគងនេះពលរដ្ឋអាចផ្ទេរប្រាក់បានដោយមិនចាំបាច់ទៅទីតាំងផ្ទាល់ឬក៏ផ្ទេរតាមរយៈអេបទូរស័ព្ទដៃទេបាទអញ្ចឹងនេះគឺជាព័ត៌មានរបស់ធនាគារជាតិមួយដែលបច្ចេកវិទ្យាទំនើបបាទគេអាចផ្ទេរផ្ទូគ្នាតាមរយៈទូរស័ព្ទដៃគឺងាយស្រួលបាទអញ្ចឹងសង្ឃឹមថាប្រព័ន្ធបាទមានការរីកចម្រើនទៅមុខបាទដើម្បីឲ្យឆ្លើយតបទៅនឹងប្រជាជនលឿននៃប្រទេសជាតិរបស់យើងបាទអញ្ចឹងព័ត៌មាននេះសូមស្លេះប៉ុណ្ណេះ